សាជាថ្មីម្ដងទៀតនៅឱកាសចុងក្រោយនេះខ្ញុំចង់និយាយអំពីរឿងលក្ខខណ្ឌមួយចំនួនដែលយើងត្រូវតែចែកជាមួយនឹងអ្នកសាសនាពេលណាបងប្អូនចង់តែចែករកខុសរកត្រូវដើម្បីឲ្យយើងបានយល់គ្នាចង់ពន្យល់គាត់ឲ្យទម្លាក់ជំនឿឬបំបែកជំនឿរបស់គាត់បងប្អូនត្រូវទាញគាត់ឲ្យចូលក្នុងលក្ខខណ្ឌ3យ៉ាងតែគាត់ចូលក្នុងលក្ខខណ្ឌ3យ៉ាងហ្នឹងគឺបានដៃយើងហ៎ធ្វើម៉េចក៏ដោយពេលដែលយើងទៅចែកយើងជាអ្នកហេតុផលយើងជាអ្នកដែលផ្អែកទៅលើហេតុនិងផលដែលជាដំណើររបស់ធម្មជាតិយើងត្រូវតែចែកក្នុងលក្ខខណ្ឌ3យ៉ាងហ្នឹងសិនកាលណាយើងទាញគាត់ឲ្យមកគិតត្រិះរិះពិចារណានៅលើលក្ខខណ្ឌ3យ៉ាងហ្នឹងគឺថាយើងគាត់ចូលផ្លូវយើងហ៎ចង់ឬមិនចង់គាត់ធ្លាក់ចូលផ្លូវយើងជាផ្លូវដែលយើងអាចសង្គ្រោះគាត់បានណាបងប្អូនត្រូវដឹងថាគ្រប់សាសនាទាំងអស់គឺផ្អែកនៅលើជំនឿតែចូលដល់ជំនឿហើយវាលែងនិយាយពីរឿងហេតុផលហើយវាទាត់ចោលហេតុផលបាត់ហើយមិនសមហេតុមិនសមផលក៏វាត្រូវតែជឿអញ្ចឹងលក្ខខណ្ឌទី1យើងត្រូវដាក់លក្ខខណ្ឌដើម្បីបំបែកអ្វីដែលជាជំនឿរបស់គាត់យើងដាក់លក្ខខណ្ឌថាឥឡូវបើយើងពិតជាចង់ទៅចែកគ្នារកខុសរកត្រូវមិនមែនទៅចង់ឈ្នះគ្នាទេណាបើដឹងថាវាចង់ឈ្នះគ្នាខ្ញុំអត់ទៅចែកហ្មងនាំមកឆ្លោះគ្នាមិនមែនជាវិធីសង្គ្រោះមនុស្សឡើយអញ្ចឹងពេលដែលយើងទៅចែកខ្ញុំមិនទៅចែកយកឈ្នះទេណាគឺទៅចែកដើម្បីរកខុសរកត្រូវឲ្យបានឲ្យឃើញថាពីណាត្រឹមត្រូវដើម្បីទទួលយកនៅអ្វីដែលយើងយល់ថាត្រឹមត្រូវហើយយើងច្បាស់លាស់ថាក្នុងចេតនារបស់យើងគឺចង់ពន្យល់គាត់មិនមែនចង់ឈ្នះគាត់ទេជួនកាលគាត់អាចជាម្ដាយយើងជួនកាលគាត់អាចជាឪពុកយើងជួនកាលគាត់អាចជាបងយើងជាប្អូនយើងជាក្រុមគ្រួសារយើងគ្មានរឿងអ្វីដែលយើងត្រូវចង់ឈ្នះចង់ចាញ់គាត់ឡើយគឺយើងចង់សង្គ្រោះគាត់ល្បិចនៃការសង្គ្រោះអានឹងគេហៅសិល្បៈនៃការធ្វើបានសម្រាប់ដែលយើងហៅថានយោបាយល្បិចល្បិចក៏ប៉ុន្តែល្បិចដើម្បីសង្គ្រោះអ្នករដីអាល្បិចដើម្បីប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងអានឹងគឺជាអំពើទុច្ចរិតតែល្បិចដើម្បីឲ្យគេបានល្បិចដើម្បីផ្ដល់ឲ្យគេល្បិចដើម្បីសង្គ្រោះគេព្រះសម្មាសម្ពុទ្ធលោកធ្វើច្រើនណាស់ដែលយើងហៅថាកិច្ចគឺជាតតិចរបស់មនុស្សល្អដែលខានមិនបានមនុស្សល្អហើយមនុស្សល្អឆ្លាតទៀតដែលខានមិនបានត្រូវតែមានតតិចដែលយើងហៅថានយោបាយនយោបាយគឺជាតតិចគឺជាសិល្បៈនៃការផ្ដល់ឲ្យបានសម្រេចនៃការធ្វើឲ្យបានសម្រេចដែលជាផលប្រយោជន៍អ្នកដទៃឥតមានល្បិចឥតមានតតិចឥតមានកិច្ចកលมันអាចធ្វើបានសម្រេចឡើយប៉ុន្តែកិច្ចកលតតិចនិងល្បិចនឹងគឺដើម្បីសម្រេចនៅវត្ថុបំណងល្អរបស់យើងចំពោះអ្នកដទៃទី1បងប្អូនត្រូវទាញគេឲ្យចូលលក្ខខណ្ឌហេតុនិងផលអ្នកទស្សនៈច្រើនណាស់បងប្អូនដែលជាអ្នកបង្រៀនទស្សនៈបងប្អូនគឺគេផ្អែកទៅលើហេតុនិងផលអញ្ចឹងបានអ្នកទស្សនៈច្រើនណាស់គាត់និយាយថាមិនដឹងជាបង្រៀនទស្សនៈវិជ្ជាយ៉ាងណាដែលធ្វើមិនឲ្យប៉ះសាសនានោះតើបង្រៀនទស្សនៈយ៉ាងណាបងប្អូនមិនឲ្យប៉ះសាសនានោះគ្រាន់តែយើងទៅចែកលើហេតុផលវាបែកអាបាតគ្រឹះសាសនានឹងបាត់ហើយអញ្ចឹងយើងបង្រៀនទស្សនៈវិជ្ជាមិនខ្មិចកុំឲ្យប៉ះសាសនាបងប្អូន
យើងមិននិយាយថាសាសនានេះឬសាសនានោះក៏ដោយគ្រាន់តែយើងនិយាយហេតុផលហ្នឹងវាប៉ះអាបាតគ្រឹះរបស់សាសនាគឺជំនឿហ្នឹងបាត់ណាតែយើងនិយាយហេតុផលគឺវាបច្ច្រាជាមួយនឹងជំនឿហ្នឹងជំនឿហ្នឹងត្រូវបានបែកដោយហេតុផលអញ្ចឹងអូសគាត់មកដំបងដែរថាយើងតែចែកគ្នាគឺតែចែកលើហេតុផលទោះបីជាអ្នកប្រើពាក្យថាព្រះយេស៊ូវនិយាយអញ្ចឹងឬខ្ញុំនិយាយថាព្រះពុទ្ធនិយាយអញ្ចឹងឬអ្នកនិយាយថាព្រះមហាម៉ាត់និយាយអញ្ចឹងគម្ពីរកូរ៉ាននិយាយអញ្ចឹងគម្ពីរខាងយេស៊ូវគេនិយាយអញ្ចឹងក៏ដោយមិនត្រូវចប់ត្រឹមគម្ពីរទេទាំងខ្ញុំទាំងអ្នកណាគឺមកចប់ត្រឹមអ្នកបញ្ញាណាហេតុផលមើលតើមែនអត់កុំចប់ត្រឹមគម្ពីរបើខ្ញុំនិយាយថាព្រះពុទ្ធនិយាយអញ្ចឹងអ្នកគិតមើលតើវាត្រឹមត្រូវអត់បើអ្នកនិយាយថាព្រះយេស៊ូវនិយាយអញ្ចឹងមូស្លីមនិយាយអញ្ចឹងកុំចប់ត្រឹមអញ្ចឹងកាពីនិយាយអញ្ចឹងកុំចប់ត្រឹមហ្នឹងគឺតែចែកគ្នាថាតើព្រះយេស៊ូវនិយាយអញ្ចឹងត្រូវអត់កំពីកូរ៉ានហ្នឹងនិយាយអញ្ចឹងត្រូវឬអត់លក្ខខណ្ឌទី1ឲ្យគេមកធ្លាក់ចូលផ្លូវយើងសិនតើតែចែកចូលហេតុផលគឺចូលដល់ផ្លូវយើងសង្គ្រោះឥឡូវហ៎ធ្លាក់ចូលល្បិចសង្គ្រោះរបស់យើងឥឡូវហ៎អញ្ចឹងលក្ខខណ្ឌទី1ត្រូវនិយាយថាយើងទាំងពីរនាក់ត្រូវតែចែកគ្នាផ្អែកលើហេតុផលអ្នកអាចនិយាយបានថានេះគឺជាព្រះនេះគឺជាព្រះបន្ទូលខ្ញុំក៏អាចនិយាយបានថាព្រះពុទ្ធលោកសម្ដែងអញ្ចឹងប៉ុន្តែយើងទាំងអស់គ្នាមិនចប់ត្រឹមព្រះពុទ្ធសម្ដែងអញ្ចឹងទេណាមិនចប់ត្រឹមគម្ពីរព្រះយេស៊ូវសម្ដែងថាអញ្ចឹងទេណាលក្ខខណ្ឌរបស់យើងត្រូវតែចែកគ្នាថាគម្ពីរនិយាយអញ្ចឹងគិតមើលត្រូវអត់ធ្លាក់មកលើហេតុផលអ្នកអាចនិយាយបានថាព្រះសម្ដែងអញ្ចឹងក៏ប៉ុន្តែមិនចប់ត្រឹមព្រះទេត្រូវគិតថាហេតុផលអញ្ចឹងវាសំរុំអត់ទទួលយកបានអត់យើងតែចែកគ្នាផ្អែកលើហេតុផលបើគាត់ថាអូខេធ្លាក់ចូលផ្លូវយើងហ่ะធ្លាក់ចូលផ្លូវយើងហ่ะពីព្រោះជំនឿអត់មានហេតុផលទេមិនសំហេតុមិនសំផលច្រើនណាស់ឲ្យតែគាត់ព្រមអូខេអាផ្លូវហ្នឹងគឺថាយើងអូសគាត់ធ្លាក់ចូលផ្លូវយើងហើយអ្នកខ្លាចខ្លាចទៀតខ្លាចយល់មកដល់កន្លែងហ្នឹងគឺក្រានយកមកដឹងថាធ្លាក់ចូលផ្លូវយើងហើយមនុស្សខ្លាចដែលអត់មានឧបនិស្ស័យខ្លាចយល់បងប្អូនខ្លាចយល់ខ្លាចយល់ដូចអ្នកជក់គ្រឿងញៀនអញ្ចឹងយើងប្រាប់ថាឥឡូវខ្ញុំមានវិធីផ្ដាច់គ្រឿងញៀនសឹងថាងក់ក្បាលបានងក់ក្បាលបានដាច់គ្រឿងញៀនគាត់ខ្លាចដាច់ទៀតព្រោះគាត់ជក់វាស្រួលពេកអ្នកសាសនាអញ្ចឹងបងប្អូនអ្នកខ្លាចរកស៊ីបាននឹងសាសនាអ្នកខ្លាចគាត់រស់បានមានសង្ឃឹមនឹងសាសនាគាត់មានសង្ឃឹមថាគាត់ធ្វើកឋិនច្រើនហើយក្នុងជីវិតរបស់គាត់អ្នកខ្លះទៀតណាសប្បាយនឹងគេតសើក្នុងសាសនាគាត់ជាយាយសិល10គាត់ជាប្រពន្ធអ្នកធំគាត់ជាម្ដាយអ្នកមានគាត់ទៅវត្តពេលណាគេតសើគាត់ដល់ពេលអញ្ចឹងគាត់យកកន្លែងហ្នឹងជាកន្លែងសប្បាយគាត់ជាប់នឹងភាពតសើរបស់គេណាដល់ពេលយើងទៅអូសគាត់ឲ្យចេញផុតពីសាសនាគាត់ភ័យណាគាត់ញៀនណាគាត់អត់ព្រមទទួលទេបើអ្នកឡូត្រង់លក្ខណ្ឌទី1ហ្នឹងឃើញថាគាត់មិនធ្លាក់ចូលផ្លូវយើងទេឈប់និយាយតទៅទៀតឆ្លោះគ្នាឥឡូវហើយឆ្លោះគ្នាឥឡូវហើយត្រូវទទួលយកការពិតថាក្នុងโลกនេះមានមនុស្សខ្លះចឹងគុំសំបីតែយើងសំបីតែព្រះក៏ឈប់ត្រឹមហ្នឹងដែរតែចែកទី1ត្រូវអូសគាត់មកចូលថាយើងទាំងពីរអ្នកណាតែចែកគ្នាហ្នឹងគឺតែចែករកខុសរកត្រូវដើម្បីរកអល្អត្រឹមត្រូវមែនណាអត់ចង់ឈ្នះគ្នាទេណា
គឺយើងទៅជែករោមើលតែកន្លែងណាល្អបើអ្នកមើលឃើញថាខ្ញុំល្អទទួលយកទៅបើឃើញថាមិនល្អទេទៅជែកដោយស្មោះត្រង់សួរមកខ្ញុំក៏ដូចគ្នាបើមើលឃើញថាហេតុផលរបស់អ្នកវាត្រឹមត្រូវមែនខ្ញុំទទួលយកខ្ញុំទម្លាក់ចោលអារបស់ខ្ញុំយើងទៅជែកគ្នាដោយសន្តិភាពណាពិតជាចង់ឲ្យគ្នាបានយល់នៅសេចក្តីពិតមែនណាអត់មែនចង់ឆ្លោះគ្នាណាបើស្ទង់មើលឃើញថាយើងគ្រាន់តែទៅជែកដើម្បីបំបាក់គ្នាហើយឈប់ទៅបើសិនណាជាវងវាធំដើម្បីបំបាក់មេវាមួយដើម្បីធ្វើឲ្យផ្សេងភ្ញាក់ខ្លួនអូខេបំបាក់ដែរប៉ុន្តែពីរអ្នកតតាំងមិនបាច់ទេពីព្រោះយើងទៅជែកមិនមែនដើម្បីបំបាក់ទេគឺដើម្បីសង្គ្រោះទោះបីយើងបំបាក់អ្នកមួយនឹងក៏ដើម្បីសង្គ្រោះបរិស័ទដងវងដែលកំពុងតែមើលទូរទស្សន៍តើតែជែកហ្នឹងមិនមែនជែករកខុសឬត្រូវជាមួយនែឯងតើជែកបំបាក់នែឯងហ្មងដើម្បីសង្គ្រោះសមាជិកដែលធ្លាប់គ្រប់គ្រងនែឯងបំបាក់នែឯងចោលប៉ុន្តែបើតតុលមិនមែនជាភារកិច្ចរបស់ជនសង្គ្រោះឡើយតើជែកជឿអីយកឈ្នះបានកាអីបងប្អូនឈ្នះហើយបានកាអីវាអត់បានសង្គ្រោះនែណាទេអញ្ចឹងត្រូវច្បាស់លាស់ក្នុងចិត្តថាយើងទៅជែកគឺក្នុងដួងចិត្តរបស់យើងចង់ឲ្យគេយល់ដូចខ្ញុំនិយាយមិនអញ្ចឹងជួនកាលគាត់ជាម៉ែយើងទេហើយទៅចង់ឈ្នះមិនគាត់ជាពុកយើងទេគាត់ជាបងយើងទេគាត់ជាប្អូនយើងទេយើងចង់ឲ្យគាត់យល់អញ្ចឹងកុំធ្វើអីឲ្យគាត់បាត់ទ្វារដួងចិត្តថាយើងចង់ឈ្នះគាត់យើងអត់ចង់ឈ្នះគាត់ទេយើងចង់សង្គ្រោះគាត់អញ្ចឹងត្រូវអូសគាត់ថាម៉ែបងប្អូនតែជែកគ្នាគឺតែជែកគ្នាលើហេតុផលកំពីអ្នកអាចនិយាយបានពាក្យរបស់ព្រះអ្នកអាចនិយាយបានក៏ប៉ុន្តែអត់ឈប់ត្រឹមពាក្យរបស់ព្រះឬកំពីណាហើយតែជែកគ្នាថាតើកំពីនិយាយចឹងព្រះនិយាយចឹងត្រូវអត់ហេតុផលត្រូវអត់អូខេគាត់ថាអូខេអូខេធ្លាក់ផ្លូវយើងណាទី1ដល់ពេលតែជែកទៅថ្ងៃក្រោយទៅបន្ទាប់ទៅយើងត្រូវនឹកឃើញមកគាត់តែជែកអត់ហេតុផលគាត់ទើទំកំពីយកមកលក្ខខណ្ឌអូគាត់មកលក្ខខណ្ឌទី1ថាយើងតែជែកគ្នារួចហើយណាថាតែជែកលើហេតុផលអូខេបើឆ្លងផាត់ហេតុផលទី1ហ្នឹងដាក់លក្ខខណ្ឌទី2ថាអ្នកពិចារណាឲ្យឃើញច្បាស់ថាដំណើររឿងពិតក្នុងលោកនេះមានតែមួយឯងអ្នកត្រូវគិតឲ្យឃើញអញ្ចឹងគិតដំណើររឿងពិតបងប្អូនស្គាល់ដំណើររឿងឯងមានន័យថាស្អីដែលប្រព្រឹត្តពីអតីតកាលហួសនឹងតាមមួយវិនាទីហួសតាមមួយវិនាទីគឺយើងមិនអាចត្រឡប់ត្រឡប់ទៅក្រោយដើម្បីកែសកម្មភាពរបស់យើងឯងចុះវាហួសរាប់លានឆ្នាំមកហើយអ្នកណានៅជ្រុងណានៃផែនដីអ្នកណានៅណានៃផែនដីដាក់កាមេរ៉ាធំមួយមើលដែលលើមេឃមើលហើយយើងយកមកចាក់វិញមើលឃើញដំណើររឿងពិតតែមានតែមួយឯងតើអ្នកឃើញអញ្ចឹងអត់ហេតុអីបានជាយើងអោសគាត់ឲ្យមកគិតរឿងហ្នឹងពីព្រោះបន្តិចទៀតយើងនឹងដាក់លក្ខខណ្ឌថាដំណើររឿងពិតមួយវាមានតែមួយហ្នឹងបើអ្នករកឃើញដំណើររឿងពិតហ្នឹងខុសពីព្រះអ្នកឯងនិយាយតើអ្នកឯងយកមួយណាថាអោសគាត់ឲ្យធ្លាក់ចូលក្នុងផ្លូវរបស់យើងឲ្យគាត់ពិចារណាថាដំណើររឿងពិតមានតែមួយឯងហើយវាមែនបងប្អូនដំណើររឿងពិតមានមួយឯងក្នុងមួយវិនាទីមុនណាអាណាងាកទៅណាអាណាគិតក្នុងចិត្តរបៀបម៉េចគឺវាអញ្ចឹងវាអញ្ចឹងដំណើររឿងពិតมันអាចថយក្រោយមួយវិនាទីហ្នឹងមកកែសកម្មភាពរបស់ខ្លួនបាននេះតឡាកាក៏ដោយប៉លិសគេស៊ើបអង្កេតក៏ដោយគេស៊ើបអង្កេតរកដំណើររឿងពិតដំណើររឿងណារឿងពិតក្នុងโลกនេះមានតែមួយអ្នកគិតឃើញអត់ឲ្យគាត់ពិចារណាពិចារណាពិចារណារហូតដល់គាត់មើលឃើញអើរឿងពិតមានមួយហេតុអីបានយើងដាក់លក្ខខណ្ឌទី2ហ្នឹងពីព្រោះបន្តិចទៀតលក្ខខណ្ឌទី3គឺយើងដាក់លក្ខខណ្ឌថាបើអ្នករកឃើញការពិតមួយផ្ទុយពីព្រះញាយតើអ្នកយកមួយណាអញ្ចឹងអោសគាត់ឲ្យធ្លាក់អាលក្ខខណ្ឌទី2គាត់ពិចារណាឃើញពិចារណាឃើញយូរយូរទៅគាត់ថាអើមែនដំណើររឿងពិតតែមួយឯងអូខេ
ចូលលក្ខខណ្ឌទី3បើអ្នករកឃើញរឿងពិតហ្នឹងដោយខ្លួនអ្នកវាខុសពីព្រះនិយាយតើអ្នកយកមួយណាបងប្អូនណាមកដល់កន្លែងហ្នឹងអ្នកដែលជឿព្រះមែនតើណាអត់ហ៊ាននិយាយខ្លាចប៉ះព្រះព្រោះជឿសុបហើយអត់ហ៊ាននិយាយមកដល់ដំណាក់កាលហ្នឹងហើយបងប្អូននៅចង់និយាយមិនទៀតធប់និយាយទៅលក្ខខណ្ឌទី1ឆ្លងរួចទី2ឆ្លងរួចក៏ដោយលក្ខខណ្ឌទី3ឆ្លងអត់រួចឈប់និយាយឈ្លោះគ្នាអ្នកក្លាគាត់ខ្លាចព្រះរបស់គាត់រហូតដល់ហ៊ានអត់ហ៊ានឧបមាណាអុបមាថាអ្នករកឃើញការពិតមួយខុសពីកម្ពីចែងខុសពីកម្ពីនិយាយឧបមាទេតើអ្នកយកមួយណាគាត់ហ៊ានហ្មងដូចកែម្លៃហ្នឹងអត់ហ៊ានហ្មងគ្រាន់តែឧបមាក៏ហ៊ានដែរអ្នកវិភាគថាអ្នកវិភាគដែលគាត់និយាយថាពេលដែលគាត់វិភាគនោះគាត់មិនដែលគិតឃើញថាគាត់មានជីវិតទេអ្នកវិភាគអួតអ្នកជឿព្រះខ្លាំងមែនតើគ្រាន់តែឧបមាអត់ហ៊ានហ្មងមកដល់កន្លែងហ្នឹងគាត់ខ្លាចធ្លាក់ចូលក្នុងផ្លូវយើងខ្លាចនិយាយចាញ់យើងមកដល់កន្លែងហ្នឹងគឺគាត់ក្រាញហ្មងយើងនិយាយថាបើអ្នករកឃើញការពិតមួយវាផ្ទុយពីកម្ពីថាតើអ្នកជ្រើសរើសយកមួយណាអ្នកហ៊ានបដិសេធថាព្រះនឹងនិយាយខុសឬគ្មានព្រះអត់ពីព្រោះព្រះនិយាយចេះតែខុសរហូតតែអញ្ចឹងតើវាមានព្រះអត់បងប្អូនពិចារណាមើលបើសិនណាជាឆ្លងកាត់លក្ខខណ្ឌ3នឹងបានគឺអូខេយើងអាចនិយាយបានណាយើងអាចនិយាយបានណាពីព្រោះដល់ពេលណាយើងទៅជែកហេតុផលទៅបងប្អូនឲ្យតែមិនមែនជាពាក្យសម្ដីពិតរបស់ព្រះសម្មាសម្ពុទ្ធណាបងប្អូនស្មាតោះបងប្អូនសឹងថាខុស 90% ទោះបីនៅក្នុងគម្ពីរដែលគេចាត់ទុកថាជាពាក្យរបស់ព្រះសម្មាសម្ពុទ្ធនឹងក៏ដោយអត់តែមិនមែនជាពាក្យរបស់ព្រះសម្មាសម្ពុទ្ធមែនតើណាបងប្អូនគឺថាវាខុសប្រហែលជាចង់ 90% បងប្អូនអាត្រង់ចំណុចហ្នឹងសំបីតែមើលកម្ពីរបស់ព្រះសម្មាសម្ពុទ្ធក៏ដោយបងប្អូនខ្ញុំទាត់ចោលច្រើនណាស់ទៅជែកគ្នាពួកបរទេសខ្លះវានិយាយថាអញមិនជឿទេវាមិនដែរមនុស្សណាកើតតាមឆ្អឹងជំនីណាខ្ញុំថាខ្ញុំក៏អត់ជឿដែរខ្ញុំក៏អត់ជឿដែរប៉ុន្តែអត់មានចាំបាច់ត្រូវទៅជែកគ្នាដើម្បីឆ្លោះគ្នាត្រង់ហ្នឹងទេខ្ញុំប្រាប់ថាប្រពុតក៏លោកអត់បានទៅសេះដែរហើយបើទោះបីជាប្រពុតលោកទៅសេះក៏វាអត់ចាំបាច់សម្រាប់ការចេះដឹងរបស់យើងដែរទុកវាក៏វត្តចោលកុំតែជែកដើម្បីឆ្លោះគ្នាយើងតែជែកតែស្អីដែលយើងអាចយល់បានហើយជាប្រយោជន៍របស់យើងទៅឲ្យតែជែកក្នុងផ្លូវហ្នឹងបងប្អូនកម្ពីសាសនាច្រើនណាស់បងប្អូនដែលនិយាយខុសហេតុផលបងប្អូនបើមនុស្សហ្នឹងជាមនុស្សដែលប្រងភ្ញាក់បងប្អូនតែជែកច្រើនទៅឃើញខុសហេតុផលណាបងប្អូនរកឃើញការពិតមួយដែលយើងរកឃើញដោយខ្លួនយើងខុសពីព្រះនិយាយមនុស្សតលាក់តថេផឹងហ្មងបងប្អូនច្បាស់ចេះដូចគេបើករបស់ដែលផ្កាប់ឡើងហើយផ្ងាដោយខ្លួនឯងបងប្អូនគិតឃើញនៅក្នុងសាសនាណាក៏ដោយបើបាក់អូជាងគេគឺមូស្លីមណាបងប្អូនបើកបានណាបងប្អូនបើកបានណាទៅជាមនុស្សហ្វ្រីមិនមនុស្សគេថាអត់ជំនឿគឺជាក្រុមរបស់យើងណាពួកយើងមិនមែនក្រុមអត់ជំនឿណាគឺក្រុមដែលមានសទ្ធាជ្រះថ្លាក្រុមអត់ជំនឿឧទាហរណ៍ថាក្នុងបន្ទប់ហ្នឹងគេថាមានជ្រូកអត់មានអ្នកបើកបានទេអាមួយជឿថាមានជ្រូកអាមួយទៀតអត់ជឿសិននៅក្រៅទាំងពីរណាយើងមិនមែនពួកអត់ជំនឿថាអូអញអត់ជំនឿថាមានជ្រូកទេប៉ុន្តែយើងអត់ដែរបានបើកទេណាយើងបើកទៅហើយណាយើងបើកទៅហើយណាវាអត់ឃើញជ្រូកហើយយើងនិយាយតាមអ្វីដែលយើងឃើញគេថាអូហើយអត់ជំនឿក្នុងរឿងហ្នឹងឯងមិនមែនអត់ជំនឿទេពិសោធន៍រួចហើយអាពួកជឿឬមិនជឿហើយជឿថាមានព្រះទេអញអត់នៅក្រុមពីរហ្នឹងឯងអាជឿហើយមិនជឿហ្នឹងអញអត់នៅក្រុមពីរហ្នឹងឯងអាជឿហើយមិនជឿនៅក្រៅបន្ទប់ទាំងអស់គ្នាហ្នឹង
មកចេះហើយនិយាយថាហើយខ្លាំងជាងគ្នាបើហើយនៅក្នុងរឿងមិនដឹងដូចគ្នាហ្នឹងចំណែកយើងហ្នឹងយើងបើកខ្លួនចេះណាហើយដល់ពេលយើងនិយាយប្រាប់អ្នកដទៃយើងមិនមែននិយាយពីអ្វីដែលយើងបានឃើញទេយើងនិយាយអំពីរបៀបនៃការចូលបន្ទប់មិននិយាយថាអូយអញចូលបន្ទប់មិញអញឃើញចេះអញឃើញចេះអញឃើញចេះនិយាយថាចេះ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 អាហ្នឹងប្រាក់មួយទៀតប្រាក់មួយទៀតប្រាប់គេថាអញឃើញនេះឃើញនោះចឹងប្រាប់ពីរបៀបនៃការចូលបន្ទប់ដើម្បីតែមើលខ្លួនឯងរឿងធំដែលត្រូវទាញគេឲ្យមកគិតគឺរឿងខ្លួនហ្នឹងរឿងខ្លួនហ្នឹងពីព្រោះមនុស្សមានកង្វល់ធំជាងគេនឹងរឿងខ្លួនហ្នឹងអោះឲ្យគាត់ចូលមកពិចារណាអំពីរឿងខ្លួនណាដែលគាត់យល់ថាងាប់ហើយកើតវិញអាម៉េចអាម៉េចទៅនៅក្នុងឋានព្រះអាម៉េចអាម៉េចទៅងាប់ទៅនៅយេស៊ូវអាម៉េចម៉េចម៉េចហ្នឹងណាយើងអោះមកកន្លែងហ្នឹងពីព្រោះយើងរៀនតាមអ្នកត្រាស់ដឹងព្រះសម្មាសម្ពុទ្ធហៅព្រះហ្នឹងជាងរាយផងបើគុំហៅព្រះណាអ្នកដតីមិនកើតតថេថាយើងមានព្រះមួយទេដាក់ត្រឹមតែជាបុគ្គលម្នាក់ជាមនុស្សម្នាក់ស្រួលបាត់អ្នកដតីហ្នឹងគេមានព្រះរបស់គេហើយគេមានព្រះមានទៅយើងរៀនគីមីតាយើងមិនរៀនព្រះណាអ្នកឯងមកពីមូស្លីមក៏បានមកពីយេស៊ូវក៏បានមកពីព្រះពុទ្ធក៏បានមកពីព្រះណាក៏បានពីព្រោះយើងរៀនគីមីតាដូច្នេះអ្នកឯងសតូស្អីក៏សតូមកអ្នកឯងមកទាំងសាសនាអ្នកឯងក៏មកប៉ុន្តែដល់ពេលព្រះយើងហៅព្រះពុទ្ធគេមានព្រះមួយដែរដូចជាហាក់បីដូចជាយើងទៅទៀកគេពីសាសនាមួយឲ្យចូលក្នុងសាសនាមួយឃើញទេចឹងបានខ្ញុំចេះតែនិយាយថាព្រះសម្មាសម្ពុទ្ធហ្នឹងណាមិនមែនបង្កើតសាសនាហើយគឺជាអ្នកបំផ្លាញសាសនាឬប្រឆាំងនឹងសាសនាពីព្រោះសាសនាបាទគឺពវាជំនឿពុទ្ធលោកបង្រៀនឲ្យមនុស្សកើតសទ្ធាតថាគតហើយអ្នកមិនមែនមកជឿទេមកគិតមកត្រិះរិះមកពិចារណាមកពិសោធន៍ដល់ពេលឥឡូវបរិស័ទ4ពួករបស់ព្រះអង្គចាត់ទុកជាជំនឿត្រង់ចំណុចហ្នឹងដែរព្រះសម្មាសម្ពុទ្ធជាអ្នកត្រាស់ដឹងប្រមាលមើលមេរៀនរបស់តថាគតត្រូវបានបំផ្លាញដោយបរិស័ទ4ពួកដោយសារភាពល្ងង់របស់អ្នកគ្រប់គ្រងផងដោយសារភាពខូចបោកគ្នាប្រាស់គ្នាក្នុងសាសនាផងអាមកដុំល្ងង់ធ្វើឲ្យសាសនាអាប់អោនដែរធ្វើឲ្យមេរៀនរបស់ព្រះពុទ្ធអាប់អោនដែរអ្នកគាំទ្រ LDP បើអ្នកគាំទ្រ LDP ល្ងងខូចបងប្អូនចាណាមើលបំផ្លាញអញ្ចឹងបានគេចោទយើងថាយើងជាអ្នកបំផ្លាញសាសនាព្រះពុទ្ធអញ្ចឹងមិនខុសពាក្យរបស់ព្រះសម្មាសម្ពុទ្ធទេព្រះសម្មាសម្ពុទ្ធលោកប្រាប់ថាបរិស័ទ4ពួកអ្នកនៅក្នុងតែបំផ្លាញយើងនៅក្រៅតើយើងពួកអត់ថ្មិលតើអញ្ចឹងខុសពាក្យរបស់ព្រះសម្មាសម្ពុទ្ធបាទតើសរុបមកវិញអ្វីដែលយើងចង់ផ្ដល់ចំណេះដឹងទៅឲ្យបងប្អូនទាំងអស់គ្នាគិតគូរអំពីរឿងការបញ្យលគេដើម្បីប្រោកមនុស្សឲ្យបានយល់សេចក្តីពិតបងប្អូនត្រូវឆ្លងកាត់លក្ខណ៍3នឹងហើយឲ្យស្ទាបបេះដូងហើយស្ទាបបេះដូងខ្លួនឲ្យច្បាស់ថាខ្លួនពិតជាមិនមែននិយាយចង់ឈ្នះចង់ចាញ់ទេបាទសាសនាជាវេទិកាຕົកមូលធំហើយគេហៅមេសាសនាមកយើងដឹងថាតាចេកនេះមិនមែនរកខុសរកត្រូវក្នុងការបញ្យលបុគ្គលណាព្រោះបុគ្គលនឹងមានអ្នកក៏ប៉ុន្តែយើងទៅដើម្បីបំបាក់បុគ្គលនឹងដើម្បីទាញយកបរិស័ទរបស់វាអូខេអញ្ចឹងយើងទៅប៉ុន្តែបើទល់មុខពីអ្នកឥតប្រយោជន៍ទេយើងជាអ្នកសង្គ្រោះយើងមិនមែនជាអ្នកដែលនិយាយយកឈ្នះយកចាញ់ដូចសូហ្វីទេដូចពួកអសនៈតារាដូចអាជ្រឹមទេពួកហ្នឹងគេហៅពួកប្រើភាសា logic ជាសត្រូវរបស់ព្រះពុទ្ធនឹងជាសត្រូវរបស់អ្នកប្រាជ្ញទស្សនវិជ្ជាតាំងពីអតីតកាលមានក្រសខ្មៅវែងខ្លីធំតូចសភាវៈអាក្រក់សភាវៈល្អសភាវៈល្អសភាវៈអាក្រក់ពួកក្រុមនឹងគឺជាសត្រូវរបស់អ្នកទស្សនវិជ្ជាតាំងពីអតីតកាលឲ្យតែលិចមុខពួកទស្សនវិជ្ជាមកគឺពួកអសុភីនឹងមក
អាសនៈតារាអាជ្រមឯណាគឺជាក្រុមនឹងពីព្រោះវាត្រូវមានបាឡិនគ្នាតែពេលណាយើងបញ្ចេញគំនិតទស្សនៈបង្ហាញពីហេតុផលទៅវាមានក្រុមប្រឆាំងដល់ក្រុមប្រឆាំងយូរៗវាមានមេនៃក្រុមប្រឆាំងជាច្បាប់ធម្មជាតិវាអញ្ចឹងហ្មងតែមានព្រះគឺត្រូវមានទេវទត្តហ្នឹងមានសភាវៈល្អគឺត្រូវតែមានសភាវៈអាក្រក់ហ្នឹងឲ្យគេនិយាយមុនក៏បានយើងនិយាយក្រយើងនិយាយមុនក៏បានបើគេធ្លាក់លក្ខខណ្ឌ3ហ្នឹងហើយបើគេព្រមលើលក្ខខណ្ឌ3ហើយយើងនិយាយមុនក៏បានគេនិយាយមុនក៏បានហើយស្ដាប់គេគឺស្ដាប់ដោយផ្ទៀងផ្ទាត់ស្ដាប់ដោយយកចិត្តទុកដាក់មែនគឺយើងអត់ភូទេយើងស្ដាប់ពាក្យសម្ដីរបស់គេដើម្បីយកមកគិតត្រិះរិះពិចារណាប៉ុន្តែយើងដឹងថារឿងពិតមានតែមួយទេហើយយើងរកឃើញរឿងពិតក្នុងដៃហ្នឹងណាដូចយើងបាត់ម៉ែអញ្ចឹងគេទាញយើងគេថាមកពីយើងមិនទាន់សិក្សាគម្ពីរ Bible មិនទាន់សិក្សាគម្ពីររបស់ព្រះយេស៊ូវនឹងអស់ទេអញ្ចឹងណាយើងនិយាយសប្ដងថ្ងៃហ្នឹងគឺយើងនិយាយតែតាមការរៀនរបស់យើងអំពីគម្ពីរបត្រៃបៃដកបើយើងរៀនគម្ពីរព្រះយេស៊ូវយើងក៏យល់ដូចគេដែររឿងពិតមានតែមួយយើងបាត់ម៉ែទៅបើកទ្វារនឹងឃើញម៉ែអញនៅនឹងទៅហើយហ្នឹងហើយទៅរកម៉ែណាទៀតបើយើងរៀនគម្ពីរមេរៀនរបស់អ្នកត្រាស់ដឹងយើងដឹងថាខ្លួនយើងផ្សំពីធាតុអីច្បាស់លាស់ហើយនឹងរឿងពិតមានតែមួយណាដល់ពេលគេនិយាយថាមកពីយើងមិនទាន់រៀនគម្ពីរខាងគម្ពីរកូរ៉ានឬគម្ពីររបស់ព្រះយេស៊ូវបានជាយើងនិយាយអញ្ចឹងយើងរៀនតាមជាហៀងស្ដាប់ទៅវាហាក់បីដូចជាអញ្ចឹងមែនប៉ុន្តែយើងត្រូវដឹងថារឿងពិតមានតែមួយណាយើងបាត់ម្ដាយបើកទ្វារទៅយើងឃើញម៉ែយើងនៅនឹងហើយដល់ពេលគេថាតរោម៉ែហែងនៅនោះទៀតទៅមកពីហែងមិនទាន់តរោនៅអាមេរិកចុះបានជាហែងមិនទាន់ដឹងថាម៉ែហែងនៅនំដឹងតរោម៉េចបងប្អូនប៉ុន្តែយើងអត់ប្រឆាំងទេបងប្អូនគេនិយាយមកគឺយើងស្ដាប់គិតត្រិះរិះពិចារណាប៉ុន្តែយើងដឹងច្បាស់ក្នុងចិត្តរបស់យើងគឺថាអ្នកនិយាយនោះគឺនិយាយតែរឿងអប់រំទេគឺនិយាយតែរឿងអប់រំទេគេអួតកម្ពីរបស់គេគ្រប់គ្នាទាំងអស់គឺគេនិយាយពីការអប់រំអប់រំហ្នឹងច្រើនគឺហៅទស្សនវិជ្ជាពួកអាអ្នករៀនច្រើនច្រើនវាច្រើននិយាយថាទស្សនវិជ្ជាព្រះពុទ្ធសាសនាគេនិយាយពីការអប់រំគេថាព្រះពុទ្ធអឺព្រះយេស៊ូវអប់រំល្អអញ្ចេះព្រះពុទ្ធអឺព្រះយេស៊ូវអប់រំអញ្ចេះព្រះមូស្លីមគេអប់រំអញ្ចេះគេអប់រំអញ្ចេះពួកហ្នឹងនិយាយតែការអប់រំទេបងប្អូនយើងដឹងច្បាស់ថាព្រះសម្មាសម្ពុទ្ធអត់បាននិយាយពីរឿងអប់រំទេព្រះសម្មាសម្ពុទ្ធបានងារជាព្រះសម្មាសម្ពុទ្ធដោយសារការពិសោធន៍លើលក្ខណៈធម្មជាតិតាដល់ពេលគេនិយាយថាព្រះយេស៊ូវគេអប់រំចេះពុទ្ធលោកអប់រំចឹងអត់ល្អទេឃើញទេគេយកកន្លែងអប់រំជាទស្សនវិជ្ជាចំណែកយើងដឹងច្បាស់ថាពុទ្ធលោកត្រាស់ដឹងនេះពីក្បាលរហូតដល់ចុងជើងនេះវិទ្យាសាស្ត្រតាហើយគេប្រៀបធៀបគេថាព្រះយេស៊ូវអប់រំចេះមានអាក្រក់ណាយើងប្រាប់ថាអត់អាក្រក់ទេអត់អាក្រក់ទេព្រះយេស៊ូវកន្លែងខ្លះអប់រំល្អខ្លាំងណាបងប្អូនអប់រំល្អខ្លាំងណាខាងមូស្លីមក៏អប់រំល្អខ្លាំងដែរប៉ុន្តែរឿងពីរខុសគ្នាពុទ្ធលោកមានការអប់រំខ្លះនិយាយពីកុំជឿព្រោះកម្ពីនិយាយពីសិល5និយាយពីអីអីប៉ុន្តែត្រូវដឹងថានេះគឺជាលបោយឯងព្រះសម្មាសម្ពុទ្ធជាដុកទ័រប៉ុន្តែលោកចេះទស្សនៈខ្លះពេលចប់មន្ទីរពិសោធន៍លោកចេញមកហូបបាយជាមួយយើងលោកនិយាយពីការរស់នៅក្នុងជីវិតត្រូវមានអីអីខ្លះលោកមានលបោយខ្លះឯងប៉ុន្តែរឿងធំរបស់លោកបសោតក្នុងបន្ទប់វិណោហើយលោកបង្រៀនយើងពិសោធន៍ឯណោះព្រះសម្មាសម្ពុទ្ធត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធដោយសាររឿងការពិសោធនៈវិបស្សនាក្នុងខ្លួនដើម្បីរមើអញហើយនឹងសភាពលក្ខណៈរបស់ចិត្តថាតើចិត្តមនុស្សម្នាក់ម្នាក់វាខុសគ្នាព្រោះរឿងអីពុទ្ធលោករកឃើញថាចិត្តមនុស្សដូចគ្នាផ្សំឡើងពីធាតុតែមួយដែលខុសគ្នាគឺអសវៈកិលេសអសវៈកិលេសចូលតាមណាចូលតាមការគិតជារឿយៗ
ទឹកគឺទឹកណាក៏ដូចទឹកណាដែរហាសដឺអូហៅថាលោកុត្តរចិត្តចិត្តណាក៏ដូចចិត្តណាកាលណាសម្អាតអស់អាសវៈកិលេសប៉ុន្តែចិត្តតែវាខុសគ្នាគឺដោយសារអំបិលបើសាប៊ីចេងបរិមាណតែអ្នកបងចូលទៅក្នុងទឹកចិត្តរបស់យើងប្រែคล้ายទៅជាខុសគ្នាកាលណាអ្នកគិតខុសគ្នាគិតខុសគ្នាវាចូលអាសវៈកិលេសចូលទៅក្នុងនឹងអ្នកអំសំរឿងអីចូលទៅក្នុងនឹងគឺវាចូលនឹងបើអ្នកថតចម្រៀងរបស់អោកសគុណកញ្ញាទៅអ្នកចាក់ទៅវាទៅឃើញចម្រៀងរបស់វីរៈយុទ្ធបានហាវាអត់ទៅរួចបើអ្នកថតរឿងអីវាចូលអាហ្នឹងហើយអាការថតហ្នឹងវាតាមការលឺតាមការគិតតាមអីអីវាខុសគ្នាដល់ខុសគ្នាវាចូលទៅក្នុងទឹកហ្នឹងចូលទៅក្នុងចិត្តហ្នឹងខុសគ្នាវាធ្វើឲ្យចិត្តខុសគ្នាតែបើចិត្តហ្នឹងសម្អាតអាសវៈកិលេសដូចទឹកចឹងអស់ទៅវិញទៅជាលោកុត្តរចិត្តចិត្តដូចគ្នាទាំងអស់ចិត្តស្ងប់ចិត្តលែងមានប្រតិកម្មប្រតិកម្មដោយសារអីដោយសារអាសវៈកិលេសដែលមានក្នុងចិត្តហ្នឹងវាប្រតិកម្មវាប្រតិកម្មចឹងទៅបានជាចិត្តហ្នឹងវាទៅជាក្តៅទៅជាស្អប់ទៅជាស្រឡាញ់អ្នកគឺជាអ្វីដែលអ្នកគិតញយញយសន្សំញយញយតាមរយៈនៃចេតនាហើយវាច្រើនជាតិពុទ្ធលោកប្រាប់អំពីរបៀបនៃការផ្ទេរតណ្ណ័យដែលយើងគិតបន្តទៅទៀតយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចវាដែលងាប់ទៅចិត្តវាធ្វើម៉េចធ្វើម៉េចវិញណាលោកប្រាប់អស់លោកជាអ្នកវិទ្យាសាស្ត្រហើយថ្នាក់ពលត្រូវទៀតអ្នកវិទ្យាសាស្ត្រច្រើនណាស់បងប្អូនដែលអត់បានបញ្ញាថ្នាក់ពលត្រូវគឺភាវនាវយៈបញ្ញាលោកមើលតែមីក្រូស្កូបប៉ុន្តែលោកអត់ពលត្រូវអារម្មណ៍ពពុទ្ធលោកវិបស្សនាដល់កូនអាតូមលោកបែកធ្លាយលោករកអញមិនឃើញលោកទទួលបានអារម្មណ៍មួយគឺលោកកតរចិត្តហៅថាព្រះនិព្វានគឺអារម្មណ៍ពលត្រូវថាគ្មានអញពេលក្តិចវ៉ាប់ចឹងទៅយើងឈឺពពុទ្ធលោកអត់ឈឺតែមានឈឺមានអញអញជាអ្នកឈឺដល់ពេលក្តិចវ៉ាប់ចឹងទៅវេទនាសញ្ញាសង្ខារវិញ្ញាណអត់មានអញឡើយយើងហត់ស្លោគ្រប់អូស្លោកកោពពុទ្ធលោកហត់គ្រប់ព្រះរហន្តទាំងឡាយហត់គ្រប់បិជែងខ្ទឹមម្រេចអត់មានអត់មានស្លោកកោដល់ពេលអញ្ចឹងមិនមានរឿងអីត្រូវងាប់ងាប់គឺឈឺដល់ពេលពពុទ្ធនិងព្រះរហន្តទាំងឡាយគេហៅបែកធ្លាយអញ្ចឹងបានគេសួរព្រះសម្មាសម្ពុទ្ធថាព្រះអង្គពេលស្លាប់ទៅកើតមកវិញអត់ពាក្យថាស្លាប់គឺគេយកអារម្មណ៍របស់គេដែលជាលោកិយចិត្តទៅថ្លឹងសួរពុទ្ធអញ្ចឹងបានពុទ្ធលោកអត់ឆ្លើយឆ្លើយមិនខ្មិចបើពុទ្ធលោកប្រាប់ថាតថាគតនាំមនុស្សឲ្យមកផុតសេចក្តីស្លាប់ដល់ពេលគេយកថាព្រះសម្មាសម្ពុទ្ធព្រះអង្គស្លាប់ទៅកើតមកវិញអត់ផុតសេចក្តីស្លាប់ហើយព្រះរហន្តទាំងឡាយផុតសេចក្តីស្លាប់ហើយហេតុអីបានផុតសេចក្តីស្លាប់ព្រោះអស់អញមិនមែនមានអញមួយដែលជាអ្នកផុតសេចក្តីស្លាប់ឡើយអស់អញវានៅសល់តើវេទនាសញ្ញាសង្ខារវិញ្ញាណហើយនឹងរូបដែលធាតុទាំងអស់ហ្នឹងគុំឡើងតែពីធាតុពីរគឺរូបជាមួយនឹងធម្មពលដែលទាំងពីរហ្នឹងជារបស់ធម្មជាតិពពុទ្ធលោកពយលល្អិតរូបគឺកូនអាតូមគុំគ្នាឡើងប៉ះបានអាគុំគ្នាឡើងប៉ះបានស្ថិតនៅក្នុងច្បាប់ធម្មជាតិអនិច្ចំទុក្ខំអនត្តាអញ្ចឹងបានសួរគ្នាភ្លាមថាសាច់ព្រះបងឯងព្រះយេស៊ូវឯហ្នឹងធ្វើពីអីធ្វើពីអីចង់សួរអញ្ចឹងហេតុផលធ្វើពីអីបើធ្វើពីកូនអាតូមដូចយើងប្រកាសជាបែកធ្លាយព្រោះកូនអាតូមហ្នឹងវាអត់ស្ដាប់បង្គាប់អ្នកណាទេហើយទី2គឺធម្មពលដែលនៅអាស្រ័យនឹងរូបហើយចោះបើរូបបែកធ្លាយធម្មពលមិននៅកើតក្នុងខ្លួនរបស់យើងមានតែពីរនឹងគត់គឺរូប
បេះដូងគឺរូបច្បាប់ចិត្តចិត្តចេញចិត្តដែលជាធម្មពលជាធម្មពលម្យ៉ាងដែលមានធាតុវាវាគឺដឹងដឹងធម្មចិត្តរបស់ចិត្តគឺដឹងរូបមានប្រមាណប្រភេទធម្មពលមានបំណងប្រភេទធម្មពលអាតូមដែកខុសពីធម្មពលអាតូមអាលុយមីញ៉ូមធម្មពលអាតូមអាលុយមីញ៉ូមខុសពីធម្មពលអាតូមស្ពាន់រូបមានប្រមាណប្រភេទធម្មពលមានបំណងប្រភេទចិត្តចេញពីបេះដូងអញ្ចឹងបានខ្ញុំចេះតែនិយាយថាបេះដូងបើយើងកាត់បេះដូងយើងចេញដាក់បេះដូងស្វាចូលក៏ផលិតចិត្តបានដែរក៏ផលិតធាតុដឹងបានដែរធាតុដឹងហ្នឹងផ្សាយមកផ្សាយមកចូលភ្នែកឃើញឃើញហ្នឹងប្រែមកថាដឹងតាមភ្នែកមិនមែនឃើញទេដឹងដឹងតាមភ្នែកពួកចិត្តជាធម្មជាតិដឹងបើចិត្តនៅតែឯងគ្មានភ្នែកទេมันអាចដឹងបានទេចិត្តតមកវិញ្ញាណមួយគឺតិចដឹងដឹងគឺលឺអញ្ចឹងបានខ្ញុំចេះតែនិយាយថាបើសិនណាជាយើងមានវត្ថុវិញ្ញាណមួយផ្សេងទៀតនៅតានេះឧបមានៅតានេះនឹងជាដឹងអីទៀតឧទាហរណ៍ថាយើងអត់មានច្រមុះក្នុងលោកហ្នឹងអត់មានច្រមុះយើងនឹងបដិសេធថាគ្មានក្លិនឡើយត្រង់ហ្នឹងដែលព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាពិភពលោកមិនដូចកូនពាល់ត្រូវទេហើយដល់ពេលយើងពាល់ត្រូវប៉ុណ្ណឹងដល់ពេលងាប់ទៅឲ្យកូនរៀបតែហ្នឹងមានសັດខ្លះវាតែជ័យគ្នាតាមដូចប្រព័ន្ធទូរស័ព្ទចឹងបងប្អូនពីព្រោះអីវិញ្ញាណរបស់វាស្ទង់បានអាណងបងប្អូនដល់យើងទៅដល់ព្រះនិព្វានវាកើតសពបញ្ញត្តិញ្ញាណដឹងពិភពលោកក្នុងរឿងផ្សេងពិភពលោកដែលយើងដឹងហ្នឹងហើយគេហៅថាភពភពកើតនៅក្នុងសេចក្តីប្រកាន់តាមិនមែនសេចក្តីពិតណាពីព្រោះកាលណាយើងមានវត្ថុវិញ្ញាណច្រើនមកគឺយើងដឹងពិភពលោកផ្សេងបាទហ្នឹងអញ្ចឹងភពសម្រាប់យើងដោយសារយើងមានវិញ្ញាណប៉ុណ្ណឹងយើងតោងយកស្អីដែលយើងដឹងយើងថាភពគឺអញ្ចឹងតែសេចក្តីពិតពិភពលោកហ្នឹងមិនមែនអញ្ចឹងផងពុទ្ធលោកដឹងព្រះរហន្តទាំងឡាយលោកដឹងគឺមានតែដីទឹកភ្លើងខ្យល់ពិភពលោកមានតែប៉ុណ្ណឹងអត់មានសត្វអត់មានបុគ្គលអីវ័យទាំងអស់តទីសូន្យបងប្អូនជ្រៅណាស់ទៅណាស់ជ្រៅណាស់ទៅណាហើយយាយម៉ែយើងម៉ែគេតើអាចយល់បានអត់មកតែទុកមេរៀនរបស់ព្រះសម្មាសម្ពុទ្ធជាសាសនាយោបាយទៅវត្តថកហ្នឹងហើយមើលឃើញអញ្ចឹងមានតែសេចក្តីអណិតអសូរចង់បំរើចង់ឲ្យគេយល់ចង់ឲ្យគេដឹងដល់ពេលគេប្រើពាក្យថាអ្នកកាន់សាសនាផ្សេងអ្នកត្រូវគោរពខ្ញុំផងខ្ញុំកាន់សាសនាផ្សេងខ្ញុំក៏ត្រូវគោរពអ្នកដែរការពិតយើងមិនមែនមិនគោរពគេទេយើងចង់ឲ្យគេដឹងហេបើចង់ឲ្យគេដឹងខ្ញុំក៏ចង់ឲ្យគេដឹងដែរខ្ញុំមានព្រះយេស៊ូវខ្ញុំមួយដែរខ្ញុំចង់ឲ្យដឹងណែឆ្លួគ្នាបាត់ហ่ะគេថាយើងតាក់គេគេថាឥឡូវកុំតាក់អាណាកុំតាក់អាណាហែងកាន់សាសនាឯងទៅអញកាន់សាសនាឯងមកអញកាន់សាសនាអញមកការពិតមិនមែនអញ្ចឹងទេយើងអត់មានសាសនាឯងយើងដឹងសេចក្តីពិតមួយអះអញក៏ដឹងសេចក្តីពិតដែរឆ្លួគ្នាងាប់តោះឈប់និយាយខ្ជិលក្នុងពិភពលោកនេះអាចនឹងមានបុគ្គលប្រភេទហ្នឹងសូម្បីតែចំនួនព្រះសម្មាសម្ពុទ្ធក៏ព្រះសម្មាសម្ពុទ្ធមិនអាចប្រោសទាំងអស់បានដែរពេលណាគេឆ្លងកាត់លក្ខណ្ឌ3នឹងហើយបងប្អូនឲ្យគេពិចារណាអំពីខ្លួនឲ្យគេគិតមើលតើក្នុងពិភពលោកហ្នឹងមានរបស់ស្អីដែលធ្វើខុសអំពីធាតុ2ហ្នឹងប្រពុតលោកហៅថារូបហើយនឹងនាមអ្នកវិទ្យាសាស្ត្រហៅថារូបធម៌រូបធាតុហើយនឹងធម្មពលគាត់ណាហៅឈ្មោះខុសគ្នាទេតែសេចក្តីពិតតែមួយទេគឺរូបហើយនឹងនាមរូបធាតុហើយនឹងធម្មពលរបស់ក្នុងលោកទាំងឡាយធ្វើតែពីធាតុ2ហ្នឹងបើធ្វើពីរូប
ត្រូវដឹងថាវាកើតពីកូនអាតូមដែលស្ថិតនៅក្នុងច្បាប់ធម្មជាតិអនិច្ចំទុក្ខំអនត្តាទ្រាំនៅមិនបានរួចបែកបាយធ្លាយបើធ្វើពីធម្មពលត្រូវដឹងថាធម្មពលនៅជាប់នឹងរូបអញ្ចឹងយើងចង់សួរថាអពលឹងហោះទៅហោះមកធ្វើពីអីធ្វើពីរូបឬធ្វើពីនាមបើធ្វើពីរូបហោះទៅហោះមកវាសឹកវាសឹកកូនអាតូមវាមុខតែដាច់អស់ហើយវាមិនទៅកើតអីច្រើនជាតិម្លេះទេវាហោះវូទៅវូមកចាប់ជាតិហោះទៅហោះមកកប៉ាល់ហោះមិនស្ដើងហើយចូលអារូបនឹងអារូបនឹងអាពលឹងហោះវូទៅវូមកវូទៅវូមកនឹងវាមិនសឹកខ្លះទេអីបើប្រពន្ធលោកថាណៃកជាតិឯណោះបងប្អូនពិចារណាមើលហើយបើថាំងធ្វើពីធម្មពលបើធ្វើពីធម្មពលវានៅជាប់រូបវាត្រូវយករូបទៅផងដូចដណ្ដាតភ្លើងអញ្ចឹងជាធម្មពលពីណាយកធ្វើកក្រៃទៅកាត់ដណ្ដាតភ្លើងដើរបានត្រូវយកអុសទៅផងហើយបើយកអុសវូទៅវូមកវូទៅវូមកវាមិនសឹកសឹកអស់ហ่ะពិចារណាមើលនឹងហេតុផលប្រពន្ធលោកសម្ដែងថាមិនមែនអញ្ចឹងឯណាពេលវាផ្ទុះបែកធ្លាយមួយវាផ្ទុះវាផ្ទុះដូចយើងផ្ទុះទូរស័ព្ទអញ្ចឹងប៉ុនយើងអត់ដឹងទូរស័ព្ទបណ្ដាញទូរស័ព្ទបងប្អូនប្រព័ន្ធទូរស័ព្ទវាផ្ទុះភឹងអញ្ចឹងប៉ុនយើងអត់ដឹងបងប្អូនយើងអត់ទទួលបានចិត្តវាផ្ទុះភឹងអញ្ចឹងទិន្នន័យវាតទៅទៀតវាផ្គុំឲ្យកកើតជីវិតថ្មីអាផ្គុំកកើតជីវិតថ្មីនេះខ្ញុំនិយាយច្រើនដងផ្គុំរបៀបម៉េចតើវាផ្គុំផ្គុំកន្លែងណាបានរស់កន្លែងនឹងបានវាអត់ដែលផ្គុំនៅឋានបច្ច័នអត់ទឹកអត់អីទេអាត្រង់នឹងគឺជាចំណុចគន្លឹះត្រូវបញ្យលម៉ែយើងឲ្យយើងឲ្យគាត់យល់ដើម្បីកុំឲ្យគាត់ភ័យរឿងនរោតារស់កន្លែងណាបានតាកើតបានផ្ដុំនេះបានគឺរស់បានគឺមានសុខមានទុក្ខហ្នឹងមិនដែលសត្វណាមួយឆ្អើមនឹងខ្លួនវាទេកើតជាព្រូនណាកើតជាព្រូនល្អផងបើគេថាហែងមុខកើតជាមន់ជាទាកើតជាមន់ជាទាល្អផងអត់សូវគិតអត់សូវអីផងអញខ្លាចតែមិនបានកើតអានោះផងប៉ុន្តែវាមិនដឹងយើងទេផងបងប្អូនទុះហើយក៏កើតជីវិតថ្មីប្រពន្ធលោកតាមទៅនិយាយឲ្យជីវិតថ្មីនឹងទៀតតាំងពីបុណ្យព្រេងវាសនាតាំងពីអត្តចរិតអីវារងអត្តពលពីសត្វចាស់កម្មរបស់សត្វចាស់ដែលបានសាងតាំងពីរឿងការជួបគ្នាអីអាយុយើងត្រូវអស់សង្ខារអាយុខ្លីអាយុវែងអីហ្នឹងវាតាក់ទងជាមួយនឹងកម្មរបស់សត្វចាស់លោកតាមទៅនិយាយអានោះទៀតដល់ពេលមនុស្សតាមទៅនិយាយអានោះទៀតស្មានតែខ្លួនឯងកើតវិញអញ្ចឹងបានប្រពន្ធលោកសំដែងថាអ្នកណាយល់ថាងាប់ហើយកើតមកវិញមច្ឆាតតិយល់ខុសអ្នកណាយល់ថាងាប់ហើយសូន្យគ្មានអីទៅទៀតមច្ឆាតតិរឿងវានៅចន្លោះកដាលហ្នឹងប៉ុន្តែទាំងម៉ែគេម៉ែយើងឪគេឪយើងគ្រូធម្មាចារ្យសប្ដងៃគឺងាប់ហើយកើតវិញហ្នឹងអាត្រង់ហ្នឹងដែលខ្ញុំនិយាយថាលុយបាក់ហោណាស់លុយវ៉ាហូនណាហើយមានក្បាលមួយដែរតាដើម្បីគិតបំបែករឿងហ្នឹងហេតុអីបានមិនប្រើក្បាលលុយបាក់អូនណាមិនចំណាយក្នុងរឿងជំនឿច្រើនម៉េចដល់ពេលយើងឃើញអញ្ចឹងបងប្អូនយើងទ្រាំអត់បានទេយើងចង់និយាយគេថាយើងហ្នឹងអត់គោរពសិទ្ធិអ្នកដទៃគេកាន់សាសនាអីគេកាន់ទៅបើគិតអញ្ចឹងបងប្អូនប្រពន្ធលោកនៅស្ងៀមបាត់ហើយលោកមើលឃើញឧបនិស្ស័យសត្វលោកទៅប្រោះដល់ពេលយើងអត់ស្គាល់ឧបនិស្ស័យអញ្ចឹងជាទៅគេជេរខ្លះអីខ្លះទៅគេថាយើងទៅតាក់ទាញគេឲ្យចូលសាសនាយើងបើគេនិយាយពីការអប់រំបងប្អូនត្រូវទទួលស្គាល់ការអប់រំរបស់គេល្អមែនណាអមែនព្រះយេស៊ូវនឹងគឺមានការអប់រំល្អមែនបើនិយាយពីការអប់រំគ្រាន់បើជាងរបៀបជំនឿរបស់យើងសប្ដងថ្ងៃពីពួកគេកសាងសាលារៀនគេជួយក្មេងកំព្រាគេជួយមែនតើដល់ពេលយើងវត្តពិធីធ្វើតែក្នុងសាសនាអំពើល្អទៅក្នុងសាសនាចាញ់គេមែនអត់អញ្ចឹងយើងត្រូវព្រមទទួលថាយើងចាញ់មែនប៉ិនកុំនិយាយថាប្រពុតពងៀនអញ្ចឹងណាប្រពុតអត់បានពងៀនទេអានឹងជឿតតគ្នាមកអញ្ចឹងប្រពុតធំជាងគេបំផុតគឺរឿងការផ្គុំគ្នានេះរវាងនៃខ្លួននេះដែលប្រពុតលោកថាអនត្តាអនត្តានឹងមានន័យថាម៉េចបងប្អូនមានន័យថាឥតមានធាតុមួយដែលដឹងឮឃើញដាច់ដោយឡែកតាវាមួយទេដើម្បីឃើញដើម្បីឮវាផ្គុំគ្នា
គុំគ្នានឹងក៏អត់មានតួខ្លួនរបស់វាដែរមានតែធម្មពលដែលជាធាតុដឹងចេញពីផ្លូវចិត្តចេញពីបេះដូងហត្ថយវត្ថុរួចហើយតមកក្បាលតមកតជាតមកច្រមុះតជាអណ្ដាតកាយអញ្ចឹងទៅវាអាចដឹងអញ្ចឹងបងប្អូនអាត្រង់នឹងដែលខ្ញុំនិយាយថាគឺក្បាលនឹងគឺសាច់ខួរក្បាលរបស់មនុស្សកើតបាននៅធម្មសញ្ញាចិត្តនឹងចាំតែដឹងទេបងប្អូនប៉ិនបើវាតទៅក្បាលរបស់មន់ខួរវាតិចវាពិចារណាអត់បានវាអត់មានធម្មសញ្ញាអញ្ចឹងធម្មសញ្ញាបង្កើតឡើងដោយសាច់ទេដោយរូបទេនៅក្នុងក្បាលចំណែកធម្មពលដូចគ្នាបងប្អូនគឺជាធាតុដឹងអញ្ចឹងបើសិនជាយើងកាត់ខ្លាអើកាត់បេះដូងមន់យកមិនដាក់ឲ្យយើងកើតទេបេះដូងមន់ក៏ផលិតធាតុដឹងដែរអាចយកមកពិចារណាបានដែរម៉ាស៊ីនភ្លើងចេញមកពីម៉ាស៊ីនភ្លើងក៏បានចេញមកពីវិរិយអគ្គិសនីក៏បានចេញមកពីសូឡាក៏បានព្រោះវាជាធម្មពលជាធាតុដឹងប៉ុន្តែដែលវាខុសគ្នាគឺក្បាលនេះអញ្ចឹងបានប្រពន្ធលោកសំដែងថាកើតជាមនុស្សនឹងវាកម្រណាស់ហេតុអីវាមានធម្មសញ្ញាក្នុងការពិចារណាប៉ុន្តែបើអ្នកមានហើយរួចហើយអត់ពិចារណាវាយ៉ាប់ជាងអ្នកអត់មានទៀតណាបងប្អូនយ៉ាប់ណាស់អញ្ចឹងបានខ្ញុំឃើញរឿងការកើតជាមនុស្សនេះបងប្អូនខ្ញុំស្ដាយស្ដាយត្រង់ថាមានក្បាលមានអីត្រឹមត្រូវហើយណាបងប្អូនហេតុអីបានមិនគិតមិនត្រេះរិះមិនពិចារណាមិនប្រើលទ្ធភាពរបស់ខ្លួនដែលមានមិនក៏ទៅជាជឿយើងទ្រាំអត់បានហ្មងសរុបមកវិញអ្វីដែលខ្ញុំចង់ឲ្យបងប្អូនទៅពង្រីកគំនិតជាពិសេសគឺតាក់ទងជាមួយនឹងមេរៀនរបស់ព្រះសម្មាសម្ពុទ្ធគឺបងប្អូនអោសគាត់ឲ្យចូលលំអាន3ហ្នឹងទី1តែចែកគ្នាលើហេតុផលកម្ពីអាចនិយាយបានពាក្យបព្រះនិយាយបានប៉ុន្តែកុំឈប់ត្រឹមកម្ពីកុំឈប់ត្រឹមពាក្យបព្រះត្រូវសង្កត់ថាតើព្រះនិយាយចឹងកម្ពីនិយាយចឹងត្រូវអត់ហើយត្រូវច្បាស់មេរៀនរបស់ព្រះអត់មាននិយាយការអប់រំទេការអប់រំនឹងគ្រាន់ជាលបោយណាព្រះសម្មាសម្ពុទ្ធបានងារជាបុគ្គលត្រាស់ដឹងគឺដោយសារអភិធម្មត្រូវចាំកុំទៅតិចពីរឿងការអប់រំកុំរស់នៅមានសង្ឃៈធម៌ស្អីអានឹងលបោយទេបងប្អូនពាក្យរបស់ពុទ្ធខ្លះមិនមែនពុទ្ធខ្លះយេស៊ូវក៏គេបដៅល្អដែរមកកណូហើយបើតាក់ទងពិធីគឺសាសនាអញ្ចឹងបានពុទ្ធលោកសំដែងថាមានមនុស្សខ្លះដូចមនុស្សខ្វាក់ស្ទាបតម្រៃអញ្ចឹងអាអ្នកចំពិធីថាសាសនាទៅវាស្ទាបចំកតុយអូតម្រៃមូលមូលមនុស្សខ្វាក់ស្ទាបតម្រៃយាយសប្ងាយចំតែពិធីពិធីនឹងគឺសាសនាដល់អ្នកស្ទាបចំការអប់រំគេថាទស្សនវិជ្ជាពុទ្ធសាសនាអញ្ចឹងបានខ្ញុំឮគេថាព្រះអង្គហុកសវណ្ណទៅរៀនបានបណ្ឌិតខាងពុទ្ធសាសនាខ្ញុំថាស្រាច់យ៉ងថាទៅរៀនឲ្យអស់អញទៅរៀនបង្កើតអញអូទៅរៀនខាងសាសនាហ្នឹងទៅជាបានបណ្ឌិតទៅវិញបងប្អូនពិចារណាមើលអានេះចាប់ចំកន្លែងអប់រំហ្មងនេះហើយអ្នកឲ្យបណ្ឌិតនឹងទៀតទៅជាយេស៊ូព្រោះសាលាគេហ្នឹងសាលាយេស៊ូហ្នឹងព្រោះយើងទៅរៀនខាងបណ្ឌិតពុទ្ធសាសនាទ្រឹស្ដីពុទ្ធសាសនាពួកយេស៊ូអ្នកឲ្យសញ្ញាបត្រងាប់ហើយខ្ញុំមើលទៅថាអើយ60សវណ្ណហើយ60សវណ្ណងាកទៅរាក់នោះរាក់អារាក់ក៏រាក់ដល់ពេលចិត្តអត់ល្អទៀតសំឡេងកម្មសខាក៏ថាគេកាត់តដល់ពេលគេរមើលឃើញថាវាមិនកាត់តទេក៏ថាគេបញ្ចូលសំឡេងលែងកាត់តណាបញ្ចូលសំឡេងគេអាចបញ្ចូលសំឡេងគុនឆ្លើយនិយាយបាន4 10 20នាក់នោះកម្មសខានឹងមិនមែនកម្មសខាទេគឺគេបញ្ចូលសំឡេងដោយកម្មសខាដល់គេរកឃើញថាសម្លេងជាសម្លេងកម្មសខាគាត់ថារឿងស្រីយីជារឿងធម្មតាសរុបមកថាអញចង់ឲ្យអានឹងវាត្រូវតែហ្មងនិយាយថាអញ្ចឹងហើយអញ្ចឹងអីបងប្អូនប្រជាណាមើលឲ្យយើងគោរពគេចូលចិត្តតែយកពាក្យគេយកតួនាទីណាដូចថាសម្ដេចជួនណាតលោកថាមហាថ្មកន្ទីលោកថាប្រពុតលោកថាខ្ញុំថាខ្ញុំសូមគិតសិនក
ុំយកអញ្ចឹងមកគម្រាមខ្ញុំហេឥឡូវសម្ដេចជួនណាត់លោកថាសម្ដេចជួនណាត់ក៏ដែរខ្ញុំរមមើលទៅលោកឲ្យលោកគាត់ជំនឿច្រើនណាស់ដូចជាសេរឿងអត់សេបត់ចម្រៀងរបស់យើងអីងប់ហ៎ងប់ហ៎មិនថាងប់តែសេក្នុងជំនឿហ្មងណាសូមពពួកទេវតារក្សាមហាក្សត្រយើងឯងទាំងស្អីបងប្អូនសេចេញមកគឺនាំមុខទៅដល់ជំនឿលងឹតឈឹងឲ្យវីរៈបរោះខ្មែរហ្នឹងខ្ញុំទទួលស្គាល់ខាងវិទ្យាសាស្ត្រខាងអសរសាស្ត្រហ្នឹងយើងទៅម្ដងគាត់ទេគាត់ខ្លាំងគាត់មានគុណសម្បត្តិកន្លែងហ្នឹងគឺយើងគោរពប៉ុន្តែកុំយកគុណសម្បត្តិមួយហ្នឹងទៅគ្របអាគុណសម្បត្តិទស្សនៈអីទាំងអស់គាត់យល់មិនដល់ទេគាត់នៅក្នុងសាសនាច្រើនណាស់សរុបមកវិញបើយើងចង់បញ្យល់គេឲ្យយល់នៅអ្វីដែលយើងបានយល់យើងគ្រប់ពិសោធន៍ឃើញដល់ទៅរឿងនឹងត្រឹមត្រូវយើងត្រូវច្បាស់ដំបងដៃក្នុងចិត្តរបស់យើងថាយើងមិនមែនជែកប្រចាំជំនះទេគឺយើងចង់ឲ្យគេយល់អញ្ចឹងស្ទង់ស្ទាបគេកុំឲ្យគេកើតទថេបញ្យល់គេឲ្យគេចូលលក្ខណ្ឌទី1ថាយើងត្រូវជែកគ្នាលើហេតុផលទី2ត្រូវតែជែកគ្នាថាត្រូវនាំគេឲ្យមកគិតថារឿងពិតមានតែមួយដល់ទី3សួរគេឲ្យគេឆ្លើយអឺដល់ខ្លួនគេហ្មងថាបើគេរកឃើញការពិតមួយខុសពីព្រះនិយាយតើគេយកមួយណានៅតែជឿព្រះទៀតឬក៏ទម្លាក់ព្រះចោលទទួលយកការពិតដែលខ្លួនរកឃើញបើគេថាទេគេនៅតែជឿព្រះឈប់និយាយទៅតែនិយាយទៅទៀតឆ្លោះគ្នាខ្ញុំសូមចាប់ណាប់ក្រោយរបស់ខ្ញុំតែមិនស្មោះគុណ